ខ្ញុំឈ្មោះពួកស្រីអូនដែលខ្ញុំមកនេះគឺកូនវាអត់ស្រួលខ្លួនកាលដែលខ្ញុំសម្រាលទៅក៏វាឆ្លក់ទឹកភ្លោះអូនពេលដែលបន្តដំបូងមានស្ថានភាពធ្ងន់ធ្ងរខ្លាំងគាត់អត់សូវយំគាត់មានសភាពដូចជាទន់ខ្លាំងហើយស្វាយទៅលើរាងកាយរបស់គាត់បើសិនជាមកយឺតបន្តិចទៀតអាចនឹងបាត់បង់ជីវិតមុនដំបូងនោះវាឡើងបែកស្វាយវាយំទៅក៏ខ្ញុំក៏ប្រាប់លោកគ្រូពេទ្យគាត់រៀបចំដាក់អុកស៊ីសែនដាក់អុយបញ្ជូនមករៀបចំអេកសាបញ្ជូនមកដល់នេះទៅលោកគ្រូអ្នកគ្រូគាត់ក៏ស្វាត់ស្វែងដែរហើយជាកន្លះម៉ោងក៏ហៅខ្ញុំប្រាប់ថាអូនធ្ងន់ធ្ងរខ្លាំងព្រោះអុយច្បាក់បេះដូងអត់ដើផងតែឮគាត់និយាយចោះខ្ញុំអត់សង្ឃឹមក៏ខ្ញុំអង្គុយយំប្រហែលជាស្អែកឡើងគាត់និយាយថាអត់អីទេអ្នកម៉ាក់ចាំខ្ញុំនឹងព្យាយាមអស់ពីសមត្ថភាពពេលចុះទៅខ្ញុំក៏មានសង្ឃឹមនៅពេលលោកគ្រូគាត់និយាយចោះមកស្អែកឡើងគាត់មកប្រាប់ថាអូនរៀងប្រសើរជាងមុនអាចត្រឡប់បានមិនទាន់ថា 100% ទេតែអាចប្រសើរជាងមុនទៅក៏ខ្ញុំក៏រៀងមានសង្ឃឹមមកវិញគាត់មានបញ្ហាទៅលើវិបត្តិនៃការដកដង្ហើមក្រោយពេលកំណើតដែលភាសាបច្ចេកទេសយើងហៅថា hypoxia ទៅលើ newborn បើសិនជាយើងធ្វើការសង្គ្រោះមិនបានទាន់ពេលវេលាអាចនឹងវិវត្តទៅជំងឺធ្ងន់ធ្ងរដែលអាចប៉ះពាល់ទៅដល់ខួរក្បាលដល់ហើយអើយកាច់កកាច់ស្រងនេះហើយមកដល់ឥឡូវនេះស្ថានភាពរបស់អូនមានលក្ខណៈល្អប្រសើរជាមួយនឹងការបើកបានដោយខ្លួនឯងភាគច្រើនដោយបន្ថែមខ្លះៗតែប៉ុណ្ណោះទៅលើការដាក់ទយោខ្ញុំតែងទៅសួរគាត់ថាលោកគ្រូកូនខ្ញុំមិនហើយអត់អីទេបងអូនប្រសើរឡើងវិញហើយដល់ពេលឮគ្រូនិយាយចុះខ្ញុំក៏សប្បាយចិត្តមែនទែនតែខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូដែលខំព្យាបាលកូនខ្ញុំដែលកូនខ្ញុំទាំងដែលកូនខ្ញុំអស់សង្ឃឹមមែនទែនហើយក៏អរគុណលោកគ្រូអ្នកគ្រូដែលខំស្វាត់ស្វែងជួយកូនខ្ញុំបានត្រឡប់មកដូចដើមវិញ